នឹងចេះធត្រូវតែបញ្ចេញឲ្យខ្លាំងខ្លាំងតាមចិត្តគិតនឹកឃើញចំពោះគុណពុទ្ធគុណធម៌គុណសង្ឃណាជួយស្រោចស្រង់នៅកុសលដែលយើងបានធ្វើពេលនេះជូនដល់អ្នកម្ដាយយើងបងណាសូមអនុមោទនីសូមអនុមោទនីយើងនឹងចាប់ដើមធ្វើនៅកិច្ចនមស្ការព្រះរតនត្រ័យនៅក្នុងពេលនេះខ្ញុំមកករណាអាត្មាភាពក៏សូមក្រាបថ្វាយបង្គំចំពោះគុណព្រះរតនត្រ័យទាំង3គឺគុណពុទ្ធគុណធម៌និងគុណសង្ឃដោយសេចក្តីគោរពជ្រះថ្លាបំផុតសូមក្រាបថ្វាយបង្គំចំពោះទ្រធារានុធារៈគ្រប់ព្រះអង្គជាពិសេសបំផុតគឺលោកគ្រូចៅអធិការវត្តចតនារាមដែលផ្ដល់នៅឱកាសនេះដល់ខ្ញុំមកករណាដើម្បីចាត់ចែងជំនួសព្រះអង្គដោយសារព្រះអង្គមានជំងឺផ្ដាសាយធំរយៈពេលចំនួន3អាទិត្យមកហើយណាព្រះអង្គលោកមានសម្លេងពិបាកនិយាយក៏បកលទួលនីតិនេះឲ្យខ្ញុំមកករណាជំនួសណាហើយគុំព្រះអង្គដោយសេចក្តីគោរពបំផុតឲ្យសូមចម្រើនពរដល់ញាតិញោមពុទ្ធបរិស័ទទាំងអស់ជាពិសេសបំផុតគឺកូនចៅប្រុសស្រីរបស់ញោមឧបាសិកាហូហួយដែលមានទុក្ខយ៉ាងទម្ងន់អស់រយៈកាលចំនួន6ថ្ងៃថ្ងៃនេះហើយដោយសារការបាត់បង់ចំពោះអ្នកបណ្ដាយជាទីស្រឡាញ់បំផុតចឹងសូមរាប់អានញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាដោយចិត្តស្មោះសរហើយសូមចម្រើនពរដល់ញាតិញោមពុទ្ធបរិស័ទទាំងអស់ដែលបានជួយមកវិទីជាតិទីឆ្ងាយចំណាយពេលវេលាជួយគ្នាប្រកបទៅដោយផ្លូវកាយដោយផ្លូវវិជាផ្លូវចិត្តសពគ្រប់បែបយ៉ាងទាំងអស់នេះក៏សូមចម្រើនពរដល់ញាតិញោមទាំងអស់ដោយសេចក្តីរាប់អានឃើញថាថ្ងៃនេះជាថ្ងៃខួបគម្រប់7ថ្ងៃរបស់ញោមឧបាសិកាផោហួយបានទទួលកាយទទួលខាន7លោកយានេះទៅកាន់បរលោកខាងនេះអស់រយៈកាលចំនួន7ថ្ងៃថ្ងៃនេះហើយចឹងអាស្រ័យហេតុនេះមុននឹងប្រារព្ធនៅកម្មវិធីនេះក៏សូមអញ្ជើញណាឌួងព្រលឹងវិញ្ញាណខាងរបស់ញោមទោះបីជាស្ថិតនៅទីណាកន្លែងណាវិមានណាឋានណាសូមមេត្តាអញ្ជើញចូលមកទីកន្លែងវត្តចតនារាមស្ថិតនៅក្នុងក្រុងប្រុងរដ្ឋញូវយ៉កនេះដើម្បីចាំទទួលនៅបុណ្យកុសលដែលកូនចៅបានគោរពធ្វើអស់រយៈកាល3-4ថ្ងៃថ្ងៃនេះហើយចឹងអាស្រ័យហេតុនេះបើញូវមិនបានទៅបានឬទេក៏សូមពឹងពាក់ទៅដល់សក្កៈទេវរាជជាស្ដេចទេវតាដែលថែរក្សាឫសាគ្រប់ទិសទីទាំងអស់ជាពិសេសបំផុតគឺទេវតាដែលថែរក្សាទិសទាំង8និងទេវតាដែលរក្សាឆ្នាំចាស់និងឆ្នាំថ្មីសូមមេត្តាទោសអញ្ជើញទួងព្រលឹងវិញ្ញាណខាងរបស់ញោមពូហួយមកទទួលយកកុសលផលបុណ្យដែលកូនចៅបានធ្វើចឹងពេលដែលញោមបានទទួលកុសលផលបុណ្យទាំងអស់នេះហើយសូមឲ្យរួចផុតចាកកម្មពីវិរិយទាំងអស់នោះបានទៅសោយសុខឋានសុខតេគុកដល់ឋានសុខតេគុកហើយរីអរេបែរក្រោយឲ្យពួរសពសាទូការមកដល់បងប្អូនកូនចៅប្រុសស្រីញាតិញោមទាំងអស់គ្នាឲ្យបានទទួលនៅពុទ្ធពរទាំង5ប្រការគឺអាយុវណ្ណៈសុខៈបលៈនិងបរិភាណៈសម្បត្តិ3សម្បត្តិបដូសម្បត្តិទេវតាសម្បត្តិអស្ចារ្យគឺប្រតិពីនញាតិញោមទាំងអស់គ្នាមានសេចក្តីប៉ុនប៉ងបំណងប្រាថ្នានៅសម្បត្តិណាពួរណា
សូមឲ្យបានសម្រេចគ្រប់គ្រប់គ្នាកុំបីអខានឡើយសូមអនុមោទនាសូមអនុមោទនានមស្ការព្រះរតនត្រៃទាំងអស់គ្នាសូមអនុមោទនាសូមបន់កងកុសលឲ្យបានដល់
ធាបញ្ញាលាជាប្រធានកងបំរាសីមានសុបានសានកំមានមួតដោយគុណអ្នកមាសកាត្រៃរតនាប្រសើរពូសូមអានិសង្ឃនោះអូកាបៈរេយំបន្តេវិសុំវិសុំរេអនកានិយទេសារណេនិសហបញ្ញាសីលានិកាមិទុតេយំបេមិយំបន្តេវិសុំវិសុំរេអនកានិយទេសារណេនិសហមហាសម្ពុទ្ធស្សៈនមោតស្សៈភិក្ខវតរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភិក្ខវតរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភិក្ខវតរហតោសម្មាសម្ពុទ្ធស្សៈនេះមោតសាភៈភៈរតោអរហតោសម្មាសម្ពុទ្ធស្សៈនេះមោតសាភៈភៈរតោអរហតោសម្មាសម្ពុទ្ធស្សៈពុទ្ធហង្សរណង្គិច្ចហាមិពុទ្ធហង្សរណង្គិច្ចហាមិហំមង្សសរណង្គិច្ចហាមិអាមេនសរណង្គិច្ចហាមិសង្ឃំសរណង្គិច្ចហាមិសង្ឃំសរណង្គិច្ចហាមិទុតិយំបេពុទ្ធំសរណង្គិច្ចហាមិទុតិយំបេពុទ្ធំសរណង្គិច្ចហាមិតេយំបេធម្មំសរណង្គិច្ចហាមិទុតេយំបេធម្មំសរណង្គិច្ចហាមិទុតេយំបេសង្ឃំសរណង្គិច្ចហាមិទុតេយំបេសង្ឃំសរណង្គិច្ចហាមិតតេយំបេពុទ្ធំសរណង្គិច្ចហាមិតតេយំបេពុទ្ធំសរណង្គិច្ចហាមិតតេយំបេធម្មំសរណង្គិច្ចហាមិតតេយំបេធម្មំសរណង្គិច្ចហាមិតតេយំបេសង្ឃំសរណង្គិច្ចហាមិតតេយំបេសង្ឃំ
ារណគហណំបរិបុណំអាមេបន្តិបាណាតិបាតាវេរមណីសក្កាបតិអង្គសមាទិយមិបាណាតិបាតាវេរមណីសក្កាបតិអង្គសមាទិយមិតិនីតិនីវេរមណីសក្កាបតិអង្គសមាទិយមិยหาจาระเวระเมณีสกหาปะเตงสมาติยามิกามเมสุมาชาจาระเวระมณีสกหาปะเตงสมาติยามิมุสาวิติเวระเมณีสกหาปะเตงสมาติยามิมุสาวิติเวรมณีสิกขาปะเตงสัมมาทิฏฐิมิสุราเมรยะมัจจะปมาตยฐานาเวระเมณีสิกขาปะเตงสัมมาทิฏฐิมิสุราเมรยะมัจจะปมามานิปัญจสกหาปะตินิสาทุกังกัตตวาอัปปมาเตนะนิจจกาลังสัมมาระเขตัพยังอาเมปันเตไสเลนสุกตังยันเตไสเลนโพกสัมปะติไสเลนนัพพุตังยันเตตัสมาไสลังวิสาทะเยสาธุสาธุสาธุสมจำราปัญญมจัดใจจึงแทนรองแบบปีนี้เป็นเจ้าบ้านสูตรมนต์รุ่ยมาเฮยไปเลยนี่ยืนสบายสูตรมนต์ต่อตีเต้คือยืนจับราวรองแบบในมาต่อสมเยี่ยมโยมช่วยดูใบใจเยี่ยมโยมปุกปอสัตย์ยืนแต่งออกเตี้ยต่อไปรองแบบสมัยตาช่วยบอกช่วยจับใจเพียรตามเราค่ะยืนยืนยืนตาจีเรตันพระพุทธศาสนาตะกอนนะสมัยตาเราเปิดรอบบ้านก็คือว่าเราค่ะเปิดในยืนรอบบ้านตั้งแต่เราจิตเราบอกความยืนตั้งแต่เราจิตก็คือว่าสอนเราเมตตาเมตตาเยติกาตั้งแต่เราสอนเราบอกความยืนមានប្រសងលោកសូមសាតបកករណអភិធម្មីបានពុនបានសោដល់យុទ្ធយុផងឲ្យតប្រសងផងជិតជាយកស្នាក់អរងបានបណ្ដាលចិត្តរបស់ផងយើងនឹកឃើញមេតាបិតាយើងបណ្ដាលឲ្យស្ដាប់ប្រសងបណ្ដាលទៅបានពុនបានសោចាប៉ុណ្ណាហើយសូមមេតាអញ្ជើញយកឡើងឈូលោកតាហុកជួរដើម្បីដល់បានទាំងអស់គ្នាប៉ុណ្ណាសូមអនុមោទនីអនុមោទនីរបស់បាទទាំងអស់គ្នាសូមអនុមោទនីអ្នកមោតេសាភិក្ខវតាអរហតោស
Bye.
ពីអ្នកទាំងឡាយទាំងបរិ
នេះមានធម្មរថៈសំដែងព្រះធម៌ទេសនាចាំហើយសូមយកយកលើកចង្ហាន់មួយថាសដើម្បីប្រទានធម្មរថៈនៅព្រះវិហារខាងលើដើម្បីនិមន្តលោកចាន់ជួយហើយនៅសំដែងព្រះធម៌ទេសនាយកអាកាសដែលព្រះសង្ឃគង់ក្នុងឆានគឺព្រះធម៌ទេសនាព្រោះបើមិនយកអាកាសនោះទេគឺថាញាតិញោមមិនមានឱកាសដើម្បីស្ដាប់ព្រះធម៌ទេសនាញាតិញោមយកអាកាសទៅធ្វើការផ្សេងផ្សេងទៀតតសម្មាសម្ពុទ្ធាសាមៈមោសាកកវេតបាទព្រះគមណៃសង្ឃតចម្រើនហើយបាទព្រះគមណៃសង្ឃតចម្រើនហើយយើងខ្ញុំព្រះករុណាទាំងឡាយយើងខ្ញុំព្រះករុណាទាំងឡាយបានតកតៃនៅបានតកតៃនៅអត់ទៅសាផតនេះអត់ទៅសាផតនេះមានបងអែមនិងចំអាតជាដើមបានមកដោយធម៌បាទឡើងដោយធម៌ឡើងដោយធម៌ប្រកបដោយធម៌ប្រកបដោយធម៌ហើយយើងខ្ញុំព្រះករុណាទាំងឡាយហើយយើងខ្ញុំព្រះករុណាទាំងឡាយសូមអត់ទោសចំពោះតើសូមអត់ទោសចំពោះតើលោកយាយពោហួយលោកយាយពោហួយដែលបានធ្វើមរណកាលកំរប7ថ្ងៃខែនេះកំរប7ថ្ងៃខែនេះហើយយើងខ្ញុំព្រះករុណាហើយយើងខ្ញុំព្រះករុណាសូមបងអរចូលមកសូមបងអរចូលមកព្រះប្រតិតាព្រះគមរៃសង្ឃព្រះប្រតិតាព្រះគមរៃសង្ឃសូមព្រះគមរៃសង្ឃតទួលយកនៅសូមព្រះគមរៃសង្ឃទទួលយកអតុសាផតនេះព្រមទាំងបរិខាព្រមទាំងបរិខាដើម្បីជាប្រយោជន៍ដើម្បីជាប្រយោជន៍ដើម្បីសេចក្តីចម្រើនដើម្បីសេចក្តីចម្រើនដើម្បីសេចក្តីសុខដើម្បីសេចក្តីសុខបានលោកជាពោហួយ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 បានតតួនៅបានតតួនៅអតីតសពនេះព្រមទាំងបរិខាព្រមទាំងបរិខាសូមសម្គាល់ថាសូមសម្គាល់ថាដូចជារបស់នៃខ្លួនដូចជារបស់នៃខ្លួនហើយសូមឲ្យរួចចន្តោះហើយសូមឲ្យរួចចន្តោះចាតុកតោចាតុកតោពីវរិយទាំងពួងពីវរិយទាំងពួងសូមឲ្យបានប្រកបនៅសម្បត្តិទាំងឡាយទៅប្រការទៅសម្បត្តិមនុស្សមួយសម្បត្តិទេវតាមួយសម្បត្តិទេវតាមួយសម្បត្តិព្រះនិព្វានមួយសម្បត្តិព្រះនិព្វានមួយតាមសង្គួរតាមសង្គួរសេចក្តីប្រាថ្នាសេចក្តីប្រាថ្នាលោកជាពោហួយចោះលោកជាពោហួយចោះ
ដោយអំណាចផលឡានិសងដោយអំណាចផលឡានិសងតាហោជូនទៅតាហោជូនទៅមកដៃទងតាហោជូនទៅតារយៈ2ដងផតារយៈ2ដងផតារយៈ3ដងផសាធុសាធុសាធុជួយជួយប្រគេផ្ញើរបស់នេះជូនចំពោះមេត្តាបិតាយើងណាយើងពោហួយអត់ទទួលយកផលនេះពីពូចាស់យើងកាន់បន្លងហោមបន្លងនៅក្បែរហ្នឹងឯង1 2 3សូមយកស្ងាត់មកដើម្បីចាប់តាប្រសងផតតាអនុមោទនាឆ្លងពុនរបស់ផលនេះយើងថ្ងៃនេះថ្ងៃឆ្លងពុនយកណាហើយយើងយល់ទេយល់ពាក្យថាឆ្លងហ្នឹងយល់ពាក្យថាឆ្លងវាប្រែមិនយល់ពាក្យថាឆ្លងបារីតាឲ្យហួសឬឲ្យផុតប៉ុណ្ណាអញ្ចឹងនៅក្នុងពេលនេះយើងធ្វើពុនឆ្លងឬក៏ចម្លងប៉ុណ្ណាឆ្លងនិងចម្លងខុសគ្នាយល់ណាចម្លងបានន័យថាចម្លងលោកដែលស្លាប់ទៅប៉ុណ្ណាមានញោមពោហួយជាដើមគាត់ស្លាប់ទៅយើងធ្វើបន់ដល់ក្នុងពេលនេះជួយចម្លងគាត់តែលោកគាត់ឆ្លងសតិណាមួយដែលមគូក៏បីអញ្ចឹងយើងចម្លងគាត់ដល់ឲ្យឆ្លងគាត់អំពីទីទុកទីលំបាកទៅកើតអឋានសុគតិភពប៉ុន្តែវាតែឆ្លងបានតែឆ្លងដោយខ្លួនឯងប៉ុន្តែអញ្ចឹងឆ្លងដោយខ្លួនឯងហ្នឹងមានន័យថាយើងឆ្លងទៅដោយសទ្ធាឆ្លងដោយបញ្ញាឆ្លងដោយសេចក្តីព្យាយាមឆ្លងដោយសេចក្តីមិនប្រមាថយើងឆ្លងទៅដោយសទ្ធាទាំងពួនយ៉ាងនេះដើម្បីទៀមទីណាគួរឲ្យផុតនៅអ្វីដែលយើងចង់បានអ្វីណាដែលយើងចង់បាននៅក្នុងពេលនេះគឺយើងឆ្លងឲ្យហួសឲ្យផុតនៅសេចក្តីទុកតាមបាម៉ាមដែលកើតមាននៅក្នុងខណ្ឌសន្តានរបស់ផងរបស់យើងយូរយារឲ្យក្តីថ្មីថ្មីនេះក្តីអញ្ចឹងយើងធ្វើប៉ុននៅក្នុងពេលនេះឆ្លងឲ្យហួសនៅអ្វីដែលទុកទាំងអស់ហ្នឹងឲ្យអស់ពេលនេះតទៅប៉ុណ្ណឹងអញ្ចឹងដូច្នេះហើយសូមយំតាំងចិត្តតាំងអារម្មណ៍របស់បញ្ញោដើម្បីឆ្លងឲ្យហួសផុតឲ្យហួសទុកឲ្យហួសភ័យដោយខ្លួនឯងផងហើយជួយចម្លងលោកអ្នកដ៏មានគុណដែលគាត់ស្លាប់បាត់បង់ពីលោកយើងនេះទៅកាន់បាត់លោកខាងនេះយូរយារហើយក្តីថ្មីថ្មីនេះក្តីជាងប៉ុននៅក្នុងពេលនេះយើងទៀមទាចម្លងគាត់ឲ្យរួចផុតចាកអបាយភូមិតគួនមានរោគប្រែតេអឆានអសរកាយជាដើមហ្នឹងឲ្យគាត់បានទៅកោតឋានសួគ៌ណាមានឋានមនុស្សឋានទេវតាជាដើមយើងធ្វើប៉ុននៅក្នុងពេលហ្នឹងយើងចឹងញោមណាយើងតាំងចិត្តតាមអារម្មណ៍យើងចម្លងចឹងបងសូមអនុមោទនាសូមអនុមោទនាស្ដាប់ប្រសងផតតាស្លងបុណ្យរបស់ផនយើងយើងទាំងអស់គ្នាសូមអនុមោទនាអ្នកមោតសាភគវតាអរហតាសម្មាសម្ពន្ធាសអ្នកមោតសាភគវតាយតាអតសម្មាបណៃតិចអេតមង្គលមតមង្គលភិយោសា
សរសៃកេតោសុភាសេតាវិជ្ជាអេតម្មង្គលមតតម្មមេតាបេតោឧបាទានំបតតិរសសង្កោអនាគលាយកម្មន្តាអេតម្មង្គលមតតម្មទិណៃចធម្មចរិយាយតកានញ្ចសង្កោសាភរកោវិនេសតមិយទេពវៈត្វាន
តរាយាសុខៃតិគាយុកាអតិវេតនសិលាចាងវោទាបច្ច័យណោចតារោធម្មាវាធនិអាយុវណ្ណោសុខังពលังអវិជ្ជាបច្ចយាសង្ខារាសង្ខារាបច្ចយាវិញ្ញាណនិងញាណបច្ចយានិមរោបังនិមរោបបច្ចយាសលាយតនិងសលាយតនាបច្ចយាបាសាបាសាបច្ចយាវេទនិបច្ចយាតនហាតនហាបច្ចយាឧបាទានាឧបាទានាបច្ចយាភវភវាបច្ចយាជាតិជាតាបច្ចយាជរាមរណង្សោកបរទេវតោខតោមនសបាយាសាសម្ភវន្តអេវមេកេវលាសតោកកន្តសសមុទយោហោតអវិជ្ជាយៈទេវអសេសវិរិយកនិរោធិយសង្ខារនិរោធោសង្ខារនិរោធិយញ្ញានិរោធោវិញ្ញាណនិរោធិយនិមរោបនិរោធោនិមរោបនិរោធិយសលាយតនានិរោធោសលាយតនានិរោធិយផាសនិរោធោវេទនីនិរោធោវេទនីនិរោធិយតណ្ហានិរោធោតណ្ហានិរោធិយឧបាទិយនិរោធោឧបាទិយនិរោធិយនិរោធោភវនិរោធិយជាតិនិរោធោជាតិនិរោធិយចរិយមរណង្សោកបរទេវតោខតោមនសុបាយាសានិរោចន្តអេវមេបកិនិរិយានបាបកម្មន្តាបញ្ញកម្មាចសោកតੰសត្វទាំងឡាយទៀងតានឹងស្លាប់គ្រប់គ្រប់គ្នាព្រោះថាជីវិតរបស់សត្វទាំងឡាយសុទ្ធតែមានសេចក្តីស្លាប់នៅខាងចុងបំផុតគ្រប់គ្រប់បានសត្វទាំងឡាយរំបែងការយកនៅផលបន់ផលបាបហើយនឹងទៅតាមយថាកម្មគឺទៅតាមគួរដល់អំពើល្អនិងអាក្រក់ដែលខ្លួនបានធ្វើអ្នកដែលធ្វើបាបតែងធ្លាក់ទៅសោយទៅក្នុងនរកចំណែកខាងអ្នកធ្វើបុណ្យតែងឡើងសោកតេភោកតាស្មាការិយកល្យាណាងនិច្ចយានសម្បរាយិកំបញ្ញានិបរលោកាស្មិនបតាថាអន្តបាណិណានព្រោះហេតុដូច្នោះហើយសាធុជនមានចំណងចង់បានសេចក្តីសុខដល់ខ្លួនគួរតែប្រញា
ះប្រញាល់ធ្វើអំពើប៉ុណ្ណាជាគុណគឺអ្នកប្រាជ្ញតែងរាប់អានអើយបានជានៃគឺខ្លួនទៅកសាងសន្សំក្រំនឹងបានជាទីពឹងទៅក្នុងភពខាងនេះព្រោះថាប៉ុនទាំងឡាយសត្វទាំងឡាយក្នុងបរលោកអាយុស្មើជាវិញ្ញាណនិងយតិកាយយ៉ាងចន្តិមែងអពវត្តោតាមវកលង្ករាងអាយុក្តីធ្លើងទៀតក្តីវិញ្ញាណក្តីតាលាបងនៅកាយនេះទៅក្នុងកាលណាហើយកាយនេះក៏ដល់នៅលើផ្ទះសំបែងបានឡើយគេតែងនាំយកទៅចោលឲ្យដេកនៅលើផែនដីជាងគាត់អរប្រយាឲ្យគ្មានឡើយយថាទាន់ទេនគរបាលោកាវោបាយេតកោចរិងជាចាអាយងបាជេតបានិនាងកងវាលកោគៀងកោទាំងឡាយដោយអាញាគឺតំផងរេរំផាត់យ៉ាងណាមិញជរាគឺសេចក្តីត្រត់ត្រងក្រំគ្រាមិញជរាគឺសេចក្តីស្លាប់កោគៀងទៅនៅអាយុរបស់សត្វទាំងឡាយយ៉ាងនោះឯងទៀនដែលទាយុទាយិកាអូទើឲ្យហើយអំពីលោកនេះអ្នកដែលចែកឋានទៅកាន់បរលោកហើយដូច្នោះឯងឯងចិត្តាំងបាទេតាំងតមហង្ខបមេវសម័យចតសោមអត្តផលគឺផលនេះគាត់ចាត់តាំងអ្នកប្រាថ្នាឲ្យតាំងចិត្តឲ្យចូលឲ្យសម្រេចតលអ្នកឲ្យបានចាប់រួរអន់តន់ចិត្តសាពេផលរេតសង្កាបាត្រែត្រូវក្រុមចូលបាញ់ដល់អ្នកចន្ទោបានដល់សាយថាដោយបច្ច័ងក្នុងថ្ងៃ15កាលបនិជោតរសាយថាពុំដោសាដោយកាមនេះព្រះស្មីទៅរងរឿងជាកាវិសេសអាយញ៉ាងសេចក្តីប្រាថ្នាទៅពួងអើយសម្រេចបានសូមផលនៃចិត្តតែជ្រះថ្លាក្នុងប្រាថ្នាត្រៃនោផលនេះចូលជាផលសម្រេចចូលជាផលសម្រេចបន្តពីទៅអរតនានិមន្តធម្មកថាចុះហើយណាឯកាសម្ដែងធម៌ទេសនានៅក្នុងពេលនេះនិមន្តដោយគ្រូសាវសំខាន់ពីស្រុកខ្មែរយំណាពលលោកបានតើធ្វើកិច្ចការងារនៅស្រុកខ្មែរនឹងច្រើនតើតាមច្រកលហកតើតាមព្រៃតើតាមផ្សាយការពីអភិរក្សព្រៃសពគ្រប់បែបយ៉ាងទាំងអស់បាទសំសម្រាប់ព្រះញាតិញោមដែលញោមប្រពន្ធដៃជើងយានាយានាសំញោមប្រែរៀបចំខ្លួនដើម្បីស្ដាប់ព្រះធម៌ទេសនាព្រះធម៌ទេសនានឹងគឺជាទីមួយដ៏សំខាន់បំផុតសម្រាប់យើងគ្រប់គ្នាដល់ទឹកទីបាក់ខ្លួនហើយបើបាទគឺនៃពុទ្ធសាសនាទាំងញោមទាំងឯងគឺរួន10នាទីដើម្បីស្ដាប់នៅព្រះធម៌ទេសនាពិចារណានៅព្រះធម៌ទេសនាអញ្ចឹងសម្រាប់ព្រះថាព្រះសង្ឃដែលនៅក្នុងគុំតែ
្រះថ្លាធ្វើជាអ្នកសាសនាមានធឿនវាមកក្នុងពិធីបំសពនេះគឺបាននិមន្តមកអំពី4វត្តវត្តទី1គឺវត្តជូតនារាមមានថ្ងៃអមរកគឺគឺវត្តសាមគ្គីធម្មការាមមានទីអមវត្តទី3គឺវត្តទីតាមពុទ្ធិការាមព្រះអង្គបញ្ញាពុទ្ធិបោពុទ្ធិសុខជាធម្មរតកលបៃគណៈជាតិអន្តរជាតិទី4គឺវត្តបន្ទាយយមរាជនៅស្រុកខ្មែរនៅខេត្តកំពង់ធំហើយព្រះអង្គជាធម្មរតកនៅក្នុងឱកាសនេះគឺព្រះនាមនិស័យសំខាន់ព្រះអង្គជាប្រធានអង្គការព្រមទាំងសង្គមផងហើយព្រះជាចារិកាវត្តទាំងពីរនិងរាជផងព្រះអង្គបានធ្វើការងារសាសនាផងការងារសង្គមផងអញ្ចឹងព្រះធម៌ទេសនាថ្ងៃនេះមិនមែនគ្រាន់តែធម៌គ្រាន់តែវិន័យសិក្សានោះទេព្រះធម៌វិន័យនេះជាមួយនឹងសង្គមខ្មែររបស់យើងនឹងខ្ញុំអង្គការស្វ័យនឹងក្នុងប្រវត្តិសាស្ត្រពិភពលោកហើយប្រទេសមួយមួយតែផ្នែកល្អប្រសើរទៅបានដោយសារតែអ្នកកាន់សាសនាមេដឹកនាំសាសនានឹងយកបញ្ញាសង្គមមកដោះស្រាយមកគិតគូរមកពិចារណាដូចជានៅប្រទេសឥណ្ឌាមានមហាត្មាទាំងទីតែគាត់ជាមេដឹកនាំសាសនានៅប្រទេសនោះដឹកនាំគាត់វាប្រកាន់ធម៌អហិង្សារហូតបានក្លាយទៅជាប្រទេសឯករាជ្យផុតអំពីចក្រភពអង់គ្លេសឃើញមកហើយសហរដ្ឋអាមេរិកនេះមានដឹកតម៉ាទីនលូស៊ីធីនមានម៉ាក់ធមិចតែជាអ្នកដឹកនាំសាសនាហើយយកកង្វល់នៃសង្គមនឹងមកគិតមកពិចារណាមកចូលរួមដោះស្រាយដើម្បីឲ្យប្រទេសនឹងកែប្រែឲ្យបានកាន់តែប្រសើរយើងនឹងប្រាប់ហើយការប្រាប្រទេសនឹងកែប្រែពីការយើងទាំងអស់ពីការប្រែទាំងអស់គ្នាកែប្រែមិនមែនទៅអត្រៃកែប្រែទៅល្អអញ្ចឹងសូមយើងចំណាយពេលវេលាដើម្បីស្ដាប់ធម៌ដែលប្រទានដោយព្រះអង្គសៅសំខាន់ព្រះធម៌វិន័យនេះនឹងសង្គមតាយ៉ាងណាអញ្ចឹងសូមយើងទាំងអស់បែរមុខទៅព្រះពុទ្ធបែរមុខមករកធម្មកថាដើម្បីស្ដាប់ព្រះធម៌ទេសនាយើងគំស្រីសូមរកនីព្រះធម៌ទេសនាបាទរីណូសាំ
ស្ដាប់នៅព្រះធម៌ទេសនា
អ្នកមូតាសៈបកៈវៈតោអរហតោសម្មាសម្ពុទ្ធាសៈអ្នកមូតាសៈបកៈវៈតោអរហតោសម្មាសម្ពុទ្ធាសៈអ្នកមូតាសៈបកៈវៈតោអរហតោសម្មាសម្ពុទ្ធាសៈញោមប្រកករណាសោមអភិវានមន្តុនកាយក្រាបថ្វាយបង្គំប្រជុំ៣នៃបត្រៃរតគឺពុទ្ធរតន១ធម្មរតន១និងសង្ឃរតន១ដោយសេចក្តីគោរពកោតក្រែងមួយអន្លើសូមក្រាបថ្វាយបង្គំបទេរានិរៈគ្រប់ព្រះអង្គជាពិសេសសូមក្រាបថ្វាយបង្គំលោកគ្រូតាស្គាល់ព្រះនាមព្រះអង្គគ្រូតំណាបច្ចៅអតិកាលវត្តចូតនារាមព្រះអង្គគ្រូមុនធឿនបច្ចៅអតិកាលវត្តសាមគ្គីសិតតែជាវត្តអារាមនៅទីក្រុងញូវយ៉កសហរដ្ឋអាមេរិកហើយមួយអន្លើព្រះអង្គគ្រូពោវិសិទ្ធបញ្ញាបតិបោខមមកថឹកល្បីក៏តោទាពេញពិភពលោកហើយសូមធ្វើសេចក្តីរាប់អានដល់សាធុសប្បុរសប្រុសស្រីញាតិញោមជាពុទ្ធបរិស័ទទាំងអស់នៅក្នុងបរិវេណវត្តជូតតនារាមយ៉ាងនេះមួយអន្លើដោយប្រធានគណៈកម្មការលោកអាចារ្យពុទ្ធបរិស័ទទាំងអស់ដែលតែងតែឧបត្ថម្ភគាំទ្រលើកតម្កើងឲ្យតម្លៃគោរពព្រះពុទ្ធសាសនាក៏ដូចជាប្រពៃណីជាតិរបស់ខ្មែរយើងហើយថ្ងៃនេះបានការរាប់អានពីលោកគ្រូបធេរៈបានផ្ដល់នូវកិត្តិយសដល់ខ្ញុំប្រកករណាអាត្មភាពចូលរួមសំដែងឬពិលើកយកនៅពុទ្ធវចនៈពាក្យព្រានប្រដៅរបស់ព្រះសម្មាសម្ពុទ្ធយកមកចែកប្រគេនញាតិញោមពុទ្ធបរិស័ទជាទីសំដាប់ដូចតទៅសម្បត្តិអីក្នុងថ្ងៃនេះគឺជាថ្ងៃទី7នៃការបាត់បង់ខុនធានមនុស្សដ៏ល្អមួយសម្រាប់ពុទ្ធសាសនាក៏ដូចជាបាត់បង់នៅវត្ថុដ៏មានតម្លៃសម្រាប់គ្រួសារសង្គមជាតិយើងហើយថ្ងៃនេះទៀតសោតខ្ញុំបកករណាអធម្មភាពមានពរវាសនាបានអង្គុយនៅធម្មវាសនាដើម្បីសម្ដែងនៅបធរទេសនាប៉ុន្តែពីម្សិលមិញញាតិញោមបានស្ដាប់ហើយខមមកថឹកល្បីបានសម្ដែងវែកញែកអធិប្បាយពន្យល់ឲ្យពុទ្ធបរិស័ទហ្នឹងថាជ្រួតជ្រាបនៅអត្តន័យនៃកម្មវិធីបុណ្យញាតិញោមអញ្ជើញមកធ្វើបុណ្យតែងតែរំពឹងចង់បានបុណ្យអញ្ចឹងព្រះអង្គលោកបានពន្យល់ឲ្យយល់ថាធ្វើម៉េចដើម្បីបានបុណ្យហេតុអីបានជាញោមញោមនឹងជើញមកវត្តអារាមគូបំណងចង់បានអីព្រះអនុគឺជាអាសាវៈរបស់ព្រះពុទ្ធដែលមានចំណេះដឹងខ្ពស់ប៉ាកែខាងចាំញាតិញោមព្រះអង្គអាចចាំចេះទៅបាន
ដែលល្បីនៅក្នុងសាវកទាំងឡាយរបស់ព្រះសម្មាសម្ពុទ្ធដោយសារអីញញោមគឺដោយសារព្រះអង្គបកាយខាងស្ដាប់ញញោមសាវកព្រះអង្គនឹងលោកកើតបោះញញោមប៉ុន្តែព្រះអង្គនឹងខ្លាចឈាមបងអញ្ចឹងអត់មានដុកទ័រនៅវះគាត់ព្រះអង្គកើតទេអញ្ចឹងពុទ្ធលោកយល់ថាដើម្បីវះបោះព្រះអង្គនោះទៅបានតរតែព្រះអង្គសំដែងបទទេសនាដល់ពេលព្រះអង្គសំដែងបទទេសនាដុកទ័រនោះមកវះកាត់បោះញញគឺព្រះអង្គអត់ងាកទេញញគឺថានៅស្ងៀមទោះបីជាវះគេអីយ៉ាងណាទីព្រះអង្គមានរឿងអីកើតឡើងគឺព្រះអង្គអត់ងាកទេអត់មកពីដល់ស្ងាត់ក៏រហូតដល់ព្រះអង្គសម្ដែងធម៌ចប់ការវះកាត់ព្យាបាលជំងឺបងរបស់ព្រះអង្គទៅជានេះសរបញ្ជាឲ្យឃើញតាសត្វវិយបញ្ញាញញបញ្ញានឹងកើតពីការស្ដាប់ព្រះអង្គទៅក៏មិនអានច្រើនស្ដាប់ច្រើនចម្រើនចាំញញអូកណ្ណាយើងស្ដាប់ច្រើនយើងចាំយើងចេះមិនមែនចេះដោយសារនិយាយហើយក៏មិនមែនបានបុណ្យកុសលដោយសារយើងប្រោកប្រាជ្ញច្រើនដែរញញោមពីព្រោះផ្លូវបប្រតិបត្តិនៅក្នុងព្រះពុទ្ធសាសនាបុរាណខ្មែរយើងដល់អង្ដាតជាអាចកំឡងបានសក់ទុះហងពីព្រោះអង្ដាតកណ្ណាយើងចូលវត្តអារាមយើងរក្សាសង្រួមនៅកាយវាចាចិត្តញញោមកាយវិជាចិត្តនេះសំខាន់ណាស់ញញោមប៉ុន្តែផ្លូវទី1គឺមាត់មាត់យើងហ្នឹងគឺថាសង្រួមញញោមពោលពាក្យណាពីរោះបើសិនជាយើងចូលវត្តអារាមសំខាន់តែគេញញោមស្ងាត់អរិយស្ងាត់ណាស់ញញោមកណ្ណាយើងជ្រះថ្លានៅក្នុងការស្ងាត់ញញោមបានបន់ច្រើនបន់ទៅខ្លួនឯងផងបន់ទាំងអ្នកនៅក្បែរខ្លួនយើងផងអញ្ចឹងហើយញាតិញោមតាមមើលទៅជុំវិញពិភពលោកមិនថាសាសនាណាសាសនាណាទេជាពិសេសនៅខាងមហាយានខាងប្រទេសចិនតៃវ៉ាន់រួមមើលអ្នកញាតិញោមនៅក្នុងហលយើងមើលពីក្រៅដូចអត់មានមនុស្សចឹងញាតិញោមស្ងាត់ឲ្យឈឹងបងអាត្មាចូលបើកគឿខ្វាក់ទៅវាសុទ្ធតែមនុស្សស្ងាត់ឈឹងតែហ្មងអត់មានដឹងថាមានមនុស្សនៅក្នុងហ្នឹងនេះសូមបញ្ជាក់ឲ្យគេថាញាតិញោមយល់ញាតិញោមចង់បានបន់ចង់បានកសលច្បាស់លាស់ហើយចង់ជាពុទ្ធសាសនិកគំរូសម្រាប់ខ្លួនឯងផងសម្រាប់ការប្រទេសជាតិរបស់យើងជាគំរូសម្រាប់កូនចៅពុទ្ធបរិស័ទចំនួនក្រោយផងយ៉ាងណាមិញដូចជាឧបាសិកាដែលបានទទួលមរណកាលទៅដែលបានលាយើងទាំងអស់គ្នាអស់រយៈពេល7ថ្ងៃហើយហើយការលៀននេះมันមានថ្ងៃត្រឡប់មកវិញឡើយគឺការលៀទៅអស់រហូតហើយអ្វីដែលសល់គឺទង្វើល្អសេចក្តីល្អរបស់គាត់ដែលគាត់នឹងគឺជាជីដូនដែលគាត់នឹងជាម្ដាយគាត់នឹងជាឧបាសិកាគំរូសម្រាប់ពុទ្ធសាសនិកយើងហើយដូច្នេះហើយបានជាមនោសញ្ចេតនាដកជាប់របស់កូនចៅក៏ដូចជាពុទ្ធបរិស័ទប្រសងគ្រប់អង្គតែតនិកនៅកាយវិការដ៏ល្អគឺការជួយការចូលរួមចំណែកក្នុងការអភិវឌ្ឍព្រះពុទ្ធសាសនារបស់ខ្មែរយើងនៅក្នុងភពផែនដីយើងនេះយើងដឹងហើយប្រទេសយើងជាប្រទេសមួយកំពុងអភិវឌ្ឍតែជួបសង្គ្រាមរ៉ាំរ៉ៃពីជំនាន់មួយទៅជំនាន់មួយធ្វើឲ្យខ្មែរយើងបែកបាក់គ្នាបែកបាក់គ្នាដោយសារអីញោមដោយសារមាត់យើងនេះតើបើយើងអត់សង្រួមនៅមាត់របស់យើងវាចាររបស់យើងធ្វើឲ្យបែកបាក់
សង្គមមួយឲ្យខ្ចាយក៏សូម្បីតែពិភពលោកនៅតែពីរនាក់ក៏បាយបាក់គ្នាដែរដោយសារយើងអាចបានសង្រួមនៅវិចារអញ្ចឹងយើងសិក្សាប្រវត្តិសាស្ត្រក៏ដូចជាពុទ្ធិកាលរបស់ព្រះសម្មាសម្ពុទ្ធក៏ឲ្យសង្រួមកាយវិចារក៏ពីព្រោះបុរាណសម្ដីសរជាតិនិយាយសរពុយយាគឺអតកចរិតរបស់យើងហ្នឹងហើយតែគេមើលដល់ជីដូនមុនដំបូងថាមើលស្រឡាញ់កូននិងមើលម្ដាយប៉ុន្តែព្រោះប្រកាយទៀតមើលដល់ជីដូនហ្នឹងញាតិញោមដូនហ្នឹងគឺយាយហ្នឹងហើយយាយហ្នឹងក៏ជាគ្រូរបស់ចៅយាយហ្នឹងក៏ជាពេកខ្លះក៏ជាមេត្តារបស់ចៅហើយយាយហ្នឹងក៏ខ្លះជាមិត្តរបស់ចៅភាពសិទ្ធស្នាលរបស់ចៅគ្រប់រូបគឺជាមួយជីដូនហ្នឹងគ្រប់គ្នាជាច្រើនបងតែហេតុធ្វើឲ្យចៅនឹងនឹកអាឡោះអាឡៃនៅទង្វើល្អរបស់ជីដូនក៏ស្ដុកស្ដួលមិនចង់បែកទេញាតិញោមប៉ុន្តែវាជាច្បាប់ធម្មជាតិញាតិញោមប្រពន្ធលោកសំដាយហើយអនត្តលក្ខណៈសោតក៏កើតចាស់ឈឺស្លាប់វាជាធម្មជាតិតែកើតចាស់ឈឺស្លាប់នេះអត់មែនមានតែយើងជាអ្នកកាន់ពុទ្ធសាសនាទេញាតិញោមសាសនាណាក៏ដោយនៅក្នុងលោកនេះអ្វីក៏ដោយតែមានកើតចាស់ឈឺស្លាប់ជាច្បាប់ធម្មជាតិអញ្ចឹងហើយជីវិតគាត់មានអត្តន័យទៅបានដោយសារគាត់ធ្វើអំពើល្អស្លាប់ទៅហើយក៏ពិតមែនតែគេឈ្មោះគាត់នៅគេឈ្មោះគាត់នៅគាត់បានបន្សល់ទុកដើម្បីអីដើម្បីយើងទាំងអស់គ្នានេះហើយបណ្ដាំរបស់ម្ដាយគ្រប់រូបរបស់ជីដូនគ្រប់ដូបអត់មានអីទេញាតិញោមកូនហើយចេះស្រឡាញ់គ្នាណាកូនណាកូនឈ្មោះគ្នាចៅហើយចេះស្រឡាញ់គ្នាយាយម្ដាយស្លាប់ទៅបាត់ភ្នែកចិត្តហើយហើយមើលថាឈ្មោះគ្នាបាត់ភ្នែកអត់ចិត្តហើយប្រពន្ធលោកសំដាយនេះញោមតាអារម្មណ៍អត់ស្ងប់ហើយស្លាប់ចោតេបរិសន្ធិឋានរូបរបស់ញាតិញោមតាម្ដាយនឹងអារម្មណ៍អត់ស្ងប់ហើយញាតិញោមដូននឹងតែអត់ស្ងប់ទៅគឺទៅនរូបអញ្ចឹងហើយបានជាឲ្យយើងនេះចេះស្រឡាញ់គ្នាគ្រប់បណ្ដាំអពុកបណ្ដាំអ្នកម្ដាយបណ្ដាំអ្នកប្រាជ្ញទាំងអស់ឲ្យយើងចេះសាមគ្គីចេះអនុគ្រោះគ្នាបងកុំដណ្ដើមគ្នានិយាយកុំដណ្ដើមគ្នាដើម្បីបង្ហាញនូវចំណេះដឹងកុំអួតចំណេះដឹងគ្នាបើសង្គមសពថ្ងៃនេះចូលចិត្តអួតចំណេះដឹងគ្នាចូលចិត្តអួតនឹងការនិយាយនិយាយច្រើនវាមិនសំខាន់ប៉ុន្មានទេសំខាន់និយាយទៅវាត្រូវញាតិញោមតែនិយាយទៅខុសយើងស្ដាយណាបរមថ្មយើងថាមានហេតុរេនឹងអោតកប៉ះហើយញញឹមខ្មើខ្មាស់ពើមបាបពើមនៅទីសាររបស់ខ្លួនដែលនិយាយទៅខំនោះគឺស្ដាយដេកអត់លោកអីញញោមភ័យនៅទីសាររបស់ខ្លួនហ្នឹងអញ្ចឹងបានបរមលោកមកងាយឲ្យនិយាយប្រទេសប្រដាស់ហេពីដើមទេសនាសត្វមានសត្យាអានទៀតណាព្រោះអីបរមអ្នកប្រាជ្ញខ្លាចយើងនិយាយទៅវាខុសនៅពុទ្ធិកានិយាយប្រទេសប្រដាស់ពីព្រោះយើងគិតវាមិនដោយព្រះអរិយបុគ្គលគិតទេញាតិញោមកំណត់យើងជុំកាលខុសជុំកាលអាចត្រូវប៉ុន្តែព្រះអរិយបុគ្គលព្រះសម្មាសម្ពុទ្ធគឺព្រះអង្គលោកចាក់លុះបើយល់ច្បាស់ត្រាស់ដឹងជាកំពូលនៃលោកអញ្ចឹងមិនងាយខុសអញ្ចឹងហើយបានជាថាបរាណយើងឲ្យនិយាយអីអត់ឲ្យឆ្ងាយអំពីពុទ្ធិកាក៏ដោយព្រះអង្គទ្រង់លោកប្រកាសដល់អាត្មានឹងប្រធានអង្គការធម្មទានសង្គមញាតិញោមបាទអាត្មាមិនដែលប្រកាសខ្លួនឯងទៅប្រធានអង្គការឯទេញាតិញោមគឺដល់អង្គការនឹងខ្លាចអាត្មាអង្គការធម្មទានសង្គមនៅស្រុកខ្មែរអង្គការនឹងឃើញខ្លាចញាតិញោមធម្មទានសង្គមនោះមិនមែនគ្រាន់តែសំដែងវត្ថុទេញាតិញោមចុះទៅតាមតំបន់ដាច់ស្រយាលញាតិញោមតាមជនបទដាច់ស្រយាលកន្លែងណាដែលពិបាកនឹងទៅ
្មាតែងតែព្យាយាមទៅឲ្យដល់ជាពិសេសនោះគឺបានធ្វើកិច្ចការមួយចំនួនក៏បានរៀបចំប្រជុំធម្មកថាប្រជុំធម្មកថាទូទាំងប្រទេសក៏ពីរដងអង្គពុទ្ធវិសិទ្ធលោកនៅខាងមុខនេះធ្លាប់និមន្តចូលរួមដែរជាមួយព្រះអង្គគ្រូសានសជាក៏ដូចជាធម្មកថានានានៅក្នុងស្រុកខ្មែរបាទការជួបជុំមួយប្រវត្តិសាស្ត្រសម្រាប់សង្គមយើងមិនងាយអ្នកប្រាជ្ញណាមកជួបជុំគ្នាបានទេញាតិញោមជាពិសេសធម្មកថាល្បីតឲ្យអង្គការធម្មទានសង្គមបានរៀបចំប្រជុំធម្មកថាទូទាំងប្រទេសនឹង2លើករួចមកហើយនៅក្នុងព្រះរាជាណាចក្រកម្ពុជាដែលធ្វើឲ្យអ្នកប្រាជ្ញលោកអ្នកចេះដឹងពុទ្ធសាសនារំភើបត្រេកអរពជាពុទ្ធបរិស័ទសប្បាយចិត្តតែឃើញព្រះសង្ឃចេះស្រឡាញ់គ្នាចេះជួបជុំគ្នាចេះពិភាក្សាគ្នានេះអ្វីដែលអង្គការធម្មទានសង្គមធ្លាប់បានធ្វើមានច្រើនតទៅទៀតប៉ុន្តែក្នុងន័យនេះអាត្មាគ្រាន់តែលើកចំណុចខ្លះខ្លះដើម្បីញាតិញោមយល់ដឹងព្រោះញាតិញោមខ្លះអាចអត់ស្គាល់ចឹងនេះលោកនេះមកពីណាក៏សំឡេងទេសនាក៏ដូចជាមិនពីរោះធម្មកថាផ្សេងផ្សេងពីរោះណាសំឡេងអាត្មាមិនពីរោះទេញាតិញោមក៏សំឡេងខែកំពង់ចាមនិយាយកបតកបតលោកអ្នកប្រាជ្ញលោកតាពីរោះនឹងប្រយ័ត្នណាញាតិញោមណាក៏រឿងតែទូសាប់អីញោមណាញោមណាហ្នឹងអត់ទៀងទេញោមណាព្រះអង្គសម្ដែងជូនទៅញាណោនេះព្រះអង្គលោកសម្ដែងថាកុំទុកចិត្តជូនណាពីនេះប្រាយអពីនេះហ្នឹងញោមតាមអ្នកណាគេអពីនេះទៅអ្នកគូអ្នកតបធម៌ហ្នឹងញាតិញោមក៏ទៅជំរុំជំរុំទៅអាត្មាអីហ្នឹងមកពីព្រៃញោមច្រឡំតៃលោកនេះគួរឲ្យជ្រះថ្លាទៅជំរុំជ្រះថ្លាជឿតែថាកុំអាជឿបងពុទ្ធលោកអ្នកប្រាជ្ញយើងទៅកុំអាជឿកុំឃើញថាតងោតងោលៀកស្បង់កំហមកំហមនឹងអីចេះតែជឿណាញោមកុំជឿប្រេះប្រាសពិចារណាសិនហើយកុំឃើញថាទេសប្រោយប្រោយវាបកាយនឹងអ្នកប្រាជ្ញថាកុំអាជឿព្រោះបុរាណលោកប្រាប់ឲ្យថាឃើញប្រោយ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 នឹងទៅបាត់ប្រឡោះហើយសំខាន់វាត្រប់ត្រប់ក៏នៅជុំវិញពុទ្ធបរិស័ទដែលរស់នៅរួមសុខរួមទុកជាមួយជាពុទ្ធបរិស័ទនៅកន្លែងនេះក៏វាអត់ម៉ាអីមកប្រោយប្រោយទៅបាត់អញយោមឆ្លងនៅស្រឡាញ់អាត្មាណែទាំងនៅក្បែរនេះដូចមិនទៅត្រូវសោះដូចមិនល្អសោះចេះតែទៅដូចកូនណាញាតិញោមកូននឹងនៅចំណាយឲ្យនៅជាមួយកូននោះចេះតែទៅហើយនេះអាកូនយូរយូរមកម្ដងណាស្រឡាញ់តែសើល្អអាហ្នឹងអាត្មាចង់ចម្រើនលឹកដាស់ញាតិញោមឲ្យភ្ញាក់ប៉ុន្តែញាតិញោមនឹងយល់ហើយក៏ដឹងអស់ហើយហើយបទទេសនានេះញាតិញោមចេះស្ដាប់ចេះធ្វើទៀនចេះធ្វើបំចេះហើយកថាតាំងពីអាត្មាមិនតន់កើតមែនទេញាតិញោមញាតិញោមចេះហើយកថាតាំងអាត្មាមិនតន់កើតចេះធ្វើទៀនតាំងពីអាត្មាមិនតន់កើតព្រោះសោះមែនអាត្មាមកទស្សទេសនាអបរំញាតិញោមរឿងធ្វើទៀននឹងទៀនទេញាតិញោមណាប៉ុន្តែក្នុងថ្ងៃនេះអាត្មាដើម្បីឆ្លងនឹងទឹកចិត្តម្ចាស់ទៀនប្រធានតាមបំទឹកសឹមជាបច្ច័យអធិការអតីតក៏អតីតបច្ច័យអធិការនៅវត្តយើងនេះផងហើយជាបរិស័ទគម្រូទៀតញាតិញោមនេះបានបញ្ជាក់ថាអ្នកបួសអ្នករៀនក៏បួសហើយរៀនសិក្សាចេះដឹងសឹកទៅវិញក៏ប៉ុតមែនប៉ុន្តែនៅមានអិរិយាបថគោរពឲ្យតម្លៃជួយជ្រោមជ្រែងវត្តអារាមពីព្រោះវត្តមិនអាចរីកចម្រើនទៅបានអាស័យពុទ្ធបរិស័ទទេញាតិញោមព្រោះពុទ្ធបរិស័ទនឹងអត់ចូលរួមលើកបង្កើនឲ្យតម្លៃទេប្រកបជាវត្តនឹងអត់រីកចម្រើនទេញាតិញោមបច្ច័យអតិកាអាចឈរជើងទៅបានឯស័យព្រោះសាមបរិស័ទទាំងអស់ឲ្យតម្លៃព
គោរពលើកទឹកចិត្តលោកដូចលោកគូអភិបចឹងថាញាតិញោមមើលក៏ខុសត្រូវដូចជាតូននេះញាតិញោមឈឺយ៉ាងម៉េចຕົកຕົកយ៉ាងម៉េចត្រូវទៅពេទ្យអីយ៉ាងម៉េចបងបីព្រោះដឹងស្រាប់ហើយលោកនៅស្រុកនេះអត់មានឡាននេះនៅកន្លែងនេះអត់មានបើកឡានបើកអីបានទេញាតិញោមអាត្មាធ្លាប់ទៅប្រទេសម៉ាឡេបងតើតាមផ្លូវប្រសក់គេមុនសួរទៅទៅណាគេកាន់ពុទ្ធសាសនាដែរហើយយើងប្រាប់ទៅគេជូនយើងទៅញាតិញោមអីអាត្មាទៅឆ្ងាយមែនទែនខ្លាចចិត្តគេណាហើយញោមអាត្មាខ្លាចចិត្តញោមហ្នឹងបានគាត់និយាយថាដឹកគុណតើដឹកគុណពាក់ព័ន្ធនេះហើយដឹកគុណទៅណាទៅតែមានអ្នកជួយហើយកណាមហ្នឹងគាត់គុណតែដឹកគុណបានផ្ដល់សេចក្ដីយុដល់ឱកាសឲ្យខ្ញុំកណាមហ្នឹងបានធ្វើបុណ្យធ្វើកុសលបានជូនដឹកគុណអានេះអេរិយាបថធ្នាក់កម្មពុទ្ធសាសនាញាតិញោមហើយប្រគួតប្រជែងគ្នាផ្លាស់ប្ដូរនេះលោកគ្រូចារិកាថាមានតែរិកាហើយផ្លាស់ប្ដូរក្នុងន័យផ្លាស់ពីចិត្តល្អទៅចិត្តអាក្រក់ផ្លាស់ពីធ្លាប់និយាយអាក្រក់ទៅនិយាយល្អផ្លាស់ពីធ្លាប់ធ្វើអាក្រក់ទៅធ្វើល្អផ្លាស់ពីធ្លាប់គិតអាក្រក់ទៅគិតល្អបងអានេះអ្វីដែលយើងផ្លាស់ប្ដូរអត់មានបាច់ទៅផ្លាស់ប្ដូរឲ្យផ្លាស់ណត់កំណត់របស់យើងបងពីព្រោះណត់កំណត់របស់យើងនេះសំខាន់ណាស់ញាតិញោមទឹកថែរបស់យើងនេះគឺអាសំខាន់ជាងគេបងអាតាំងអាស្មាទៅណាមកណាតែនេះសុំពរពីព្រះពីញាតិញោមទី1បាទអាត្មាគិតខុសហើយសូមព្រះនេះជួយជំរុញផ្លូវចិត្តអាត្មានឹងគិតត្រូវវិញផងបាទទី2បាទអាត្មានិយាយទៅគេហើយដើម្បីឲ្យគេល្អទេគេមិនស្ដាប់សូមកុំឲ្យចិត្តនឹងខឹងគេបាទឲ្យអនុគ្រោះបាទការអនុគ្រោះឲ្យអ្នកដទៃប៉ុណ្ណាមានន័យថាកំពុងនឹងធ្វើសេចក្ដីល្អសម្រាប់ខ្លួនឯងញាតិញោមយើងខំនៅណាម្នាក់យើងព្យាយាមអនុគ្រោះឲ្យបុគ្គលនោះមានន័យថាយើងកំពុងធ្វើសេចក្ដីល្អសម្រាប់ខ្លួនឯងបាទឲ្យខ្លួនឯងនឹងសុខចិត្តបាទដែលបុរាណលោកថានៅលើមេឃអស្ចារ្យជាងគេអីគេញាតិញោមរួមតារានៅលើផែនដីអ្វីដែលស្អាតជាងគេញាតិញោមគឺចិត្តយើងមានមេត្តាតែមានចិត្តមានមេត្តាញាតិញោមស្អាតទេញោមស្អាតទេបាទដូចនិយាយហ្នឹងអាចបានចៅស្រឡាញ់មែនដោយសារលោកនិយាយគាត់មានមេត្តាចំពោះចៅស្រឡាញ់ចៅមានព្រមវិហិទ័យចំពោះចៅអញ្ចឹងយល់ឲ្យចៅនឹងស្រឡាញ់បងមិនអាចបំភ្លេចបាននៅពីសំដីសូមឲ្យគាត់លើកឡើងអញ្ចឹងបងបុរាណយើងចង់ភ្លេចចាចៅឯងស៊ីបាយដេកបន្តែបាយដេកទេប្រយ័ត្នកើតជាសត្វក្បើចៅនោះភ័យញញោមពីនេះមានអត្តន័យណាស់សម្រាប់មនុស្សយើងគ្រប់គ្នាជាពិសេសបានដកជាប់នៅក្នុងប្រអៅដួងចិត្តរបស់ចៅគ្រប់គ្រប់គ្នាបានអប់រំឲ្យចៅឲ្យក្មេងមានអិរិយាបថល្អការរស់នៅសង្គមបងខ្ញុំស្ដាប់បានទេប៉ុណ្ណឹងញញោមបងបាទញោមយើងណាមើលទៅបាទអាត្មាទៅកន្លែងណាដល់អាត្មាអាមេរិក4ដងហើយបាទញាតិញោមមិនសូវស្គាល់ទេព្រោះអាត្មាដើរតាមវត្តតាមមានលោកអង្គណានៅនឹងឲ្យមានអ្នកទៅនៅមានទេទូសាប់ចុះឡើងតាក់ទងញាតិញោមនឹងវត្តនឹងដឹងឲ្យឈ្លោះគ្នាមកអត់យូរទេបាទពីព្រោះវត្តយើងនេះនិយាយចុះញ៉ៃឡើងមិនដែរនិយាយល្អទេកំរោនិយាយល្អរឿងខ្លួនឯងទៅប្រាប់គេណានិយាយទៅរឿងអាគេអាក្រក់នឹងមកប្រាប់អ្នកដទៃនឹងយើងទៅរៀនស្មោះត្រង់ជាមួយខ្លួនឯងអញ្ចឹងបានព្រះសម្មាសម្ពុទ្ធព្រះអង្គលោកសម្ដែងថាមនុស្សត្រូវមានបាវចនាសម្រាប់ខ្លួនឯងដូចយើងប្រទេសកម្ពុជាមានបាវចនាស្អីគេញាតិញោមជាតិសាសនាព្រះមហាក្សត្រគឺជាសសរស្តម្ភសម្រាប់ត្រង់ឲ្យប្រទេសយើងមានឈ្មោះនៅក្នុងពិភពលោកបានមនុស្សយើងអាចមានតម្លៃនៅក្នុងសង្គមទៅបានត្រូវមានត្រៃកោតធម៌ដែលជាសសរស្តម្ភសម្រាប់ត្រង់ជីវិតរបស់យើងឲ្យមានតម្លៃក្នុងសង្គមទី1ត្រូវមានសច្ចធម៌ហើយត្រូវមានសច្ចធម៌ឲ្យញញុំទី2មានខន្តីទី3មានកតញ្ញូ
ហើយសច្ចៈនឹងញាតិញោមធ្វើឲ្យសង្គមមានសន្តិភាពល្អណាស់បើក្រុមហ៊ុនមួយវត្តអារាមមួយតាមមានភាពស្មោះត្រង់ហើយក្រុមហ៊ុននោះល្បីហ្នឹងញាតិញោមហើយបើសិនតែកោះឲ្យសង្គមតែប្រដីប្រពន្ធរស់នៅមួយគ្នាកូនដល់4 10ក៏នៅបែកគ្នាដែរដូចស្អីខ្វះនឹងសច្ចៈការស្មោះត្រង់គ្នាទី2គឺមានខន្តីអត់ធ្មត់អត់អោនបើមានណាមានកំហុសខុសឆ្គងយើងទៅអនុគ្រោះរងវិជ្ជាបាយមិនមែនខំឲ្យចាំមើលកំហុសឲ្យចាប់កំហុសញាតិញោមគ្មាននរណាល្អអត់ខ្ចោះទេនៅលើលោកនេះរាប់ខ្លួនយើងមុនគេយើងមុនគេពុំអាចចង្អល់អ្នកដទៃទេរាប់យើងមុនគេអានឹងជាអាទ្រឹស្ដីជាពាក្យព្រៀនប្រដៅរបស់ព្រះសម្មាសម្ពុទ្ធទី3ត្រូវមានកតញ្ញូញាតិញោមការតបស្នងសងគុណជាកតបកិច្ចរបស់យើងគ្រប់គ្រប់គ្នាមិនមែនតែគ្រួសារញោមនេះមានកតបកិច្ចទេគ្រួសារញាតិញោមទាំងអស់ត្រូវមានកតបកិច្ចតបស្នងសងគុណអ្នកមានគុណអ្នកមានគុណមានអ្នកតាបៃតាជីដូនជីតាគ្រូឧបជាយាចាពីព្រោះមនុស្សចាស់គឺជារតនវត្ថុសម្រាប់សង្គមយើងមិនមែនជារបស់ដែលយើងត្រូវបោះបង់ចោលទេញាតិញោមតគឺជារតនវត្ថុសម្រាប់យើងគោរពបូជាជាគំរូសម្រាប់កូនចៅជំនាន់ក្រោយនេះទ្រឹស្ដីរបស់ព្រះសម្មាសម្ពុទ្ធញាតិញោមទី1ត្រូវមានសច្ចៈញាតិញោមត្រូវដឹងសច្ចៈធម៌ព្រោះញោមណាក៏ឆ្លាញ់ដែរអ្នកស្មោះត្រង់ព្រោះហើយតអត់ស្មោះត្រង់ណាគឺស្អប់មកហើយសូម្បីតែខ្លួនយើងនេះគ្នាតែយើងអត់ស្មោះត្រង់ខ្លួនឯងញាតិញោមអត់សក់ទេញាតិញោមគេមិនដឹងក៏យើងដឹងខ្លួនឯងណាបាទយើងក៏ហកអ្នកដតីបានតែយើងមិនហកខ្លួនឯងបានទេអញ្ចឹងធ្វើឲ្យចិត្តយើងស្ងប់កាលណាយើងបង្ហាញទទួលកំហុសរបស់យើងដល់គេដឹងទៅយើងមានអារម្មណ៍សុខចិត្តណាញាតិញោមសុខចិត្តមែនទែនបាននិយាយការពិតយើងរស់នៅក្នុងសង្គមមួយដោយពេញមុខពេញមាត់ខន្តីនឹងដូចគ្នាយើងបានអនុគ្រោះឲ្យគេយើងសុខចិត្តណាយើងបានមកដេកលក់អូយើងបានអនុគ្រោះឲ្យនេះនេះណាគេបានធ្វើសេចក្តីអាក្រក់មកលើយើងដោយអចេតនាក្តីចេតនាក្តីយើងបានអនុគ្រោះយកយល់ឲ្យគេបាទហើយកតញ្ញូបានតបស្នងសងបាទដល់អញ្ចឹងទៅយើងសប្បាយចិត្តរស់នៅមានតម្លៃដូចពលឺតាមឈរពំតាមបំភ្លឺយើងយើងញញុំទៅណាមកណានោះគឺថាគេស្រឡាញ់ហោកអានយើងច្រើនបាទព្រះអង្គលោកសំដែងដូចមិញហ្នឹងញញុំត្រូវមានអីសុំសិល5ញញុំឲ្យតែមនុស្សមានសិល5ឲ្យប្រទេសយើងមិនបាច់មានអីណាច្បាប់សុភីអីឲ្យអស់លុយអស់កាក់រកក្រំលៀនញញុំមនុស្សមានសិល5ឲ្យស្រុកក្នុងសន្តិភាពត្មងញញុំអញ្ញាសារ5មានអីខ្លះញញុំកុំឲ្យសម្លាប់ចាក់កុំឲ្យពូតផលកំហុសលួចទ្រព្យសម្បត្តិអ្នកដទៃហើយប្រព្រឹត្តខុសក្នុងកាមបសាច់គ្រឿងសវាំងសាច់គ្រឿងសវាំងនោះគឺវិនិច្ឆ័យញញុំទាំងអស់នេះគឺសុទ្ធតែជាសសរស្ទំសម្រាប់ត្រូវយើងដែរជាគ្រឹះបើវាពុកសសរណាមួយហើយវាដាំដងហើយញញុំប៉ុន្តែមនុស្សយើងអត់ទៅចាប់អារម្មណ៍រឿងគ្រឹះទេចាប់អារម្មណ៍រឿងក្បាច់អូវងនេះក្បាច់ស្អាតហើយញញុំតែបើអត់មានគ្រឹះពីពុទ្ធបរិស័ទនឹងចូលរួមគ្រប់គ្រងឧបត្ថម្ភទេវត្តនឹងក៏អលំណាស់ញញុំក៏អត់ទៅរួចដែរអញ្ចឹងគឺយើងចាប់អារម្មណ៍សាងគ្រឹះឲ្យបានរឹងមាំសម្រាប់សង្គមជាតិក៏ដោយសារខ្មែរយើងប្រព័ន្ធវិជ្ជាទូទួលប្រកាសឲ្យញញុំជាតិវឌ្ឍនភាពជាតិដល់ព្រះអង្គរឲ្យញញុំបើឥឡូវសំណួរគេសួរថាអ្វីជាវឌ្ឍនភាពរបស់ជាតិអាកូនថ្មីថាស្ដាប់ព្រះអង្គរញញុំអើប្រព័ន្ធទូទួលផ្សាយថាអញ្ចឹងថាអ្វីជាមោទនភាពជាតិស្រាពីអង្គរជាស្រាពីរបស់ជាតិមោទនភាពជាតិហើយដល់សំណួរគេសួរក្មេងៗណាអ្វីជាមោទនភាពរបស់ជាតិយើងក្មេងវាឆ្លើយថាស្រាពីអង្គរហើយញញុំគិតមើលមកហើយសង្គមមិនទៅជាយ៉ាងណាប្រទេសកាន់ព្រះពុទ្ធសាសនាដែលមានវប្បធម៌ត្រចះត្រចង់ដែលពិភពលោកគេទទួលស្គាល់
មានតម្លៃដែលពិភពលោកមិនមានគឺប្រាសាទអង្គរវត្តប្រាសាទអង្គរវត្តនេះញញោមស្គាល់ជាព្រលឹងរបស់ជាតិយើងយើងមានកិត្តិយសពីស្គាល់ពីសាអង្គរវត្តនេះញញោមអញ្ចឹងយើងត្រូវស្គាល់ព្រលឹងរបស់យើងណាតិចអត់ស្គាល់ព្រលឹងយើងយើងបាត់បង់ព្រលឹងអត្តសញ្ញាណរបស់យើងណាតើព្រលឹងយើងជាអ្វីនៅណាគេអ្នកកើតព្រលឹងនឹងមកអង្គរវត្តនឹងគេណាគេកសាងនៅសម័យណាយើងត្រូវសិក្សាឲ្យស្គាល់ពីខ្លួនឯងជាខ្មែរស្គាល់ម្ចាស់ព្រលឹងរបស់យើងឲ្យច្បាស់ដើម្បីអីដើម្បីកុំឲ្យគេយកបានកាលណាគេយកយើងទៅយើងអត់ស្គាល់ព្រលឹងខ្លួនឯងយើងជាពុទ្ធសាសនិកអត់ដឹងថាប្រពុតនឹងអប់រំយ៉ាងម៉េចដល់ទៅវត្តនឹងលោកអប់រំយើងយ៉ាងម៉េចអត់ដឹងថ្វាយគុំប្រាប់3ដងមានន័យថាម៉េចញាតិញោមអានឹងយើងត្រូវដឹងបោដាក់ចុះនៅអាស្មេមីនះលោភៈទោសៈមោហៈញាតិញោមមកមកឲ្យគ្រប់បេតិស័យតំណាងឲ្យហើយតំណាងឲ្យទោសៈមោហៈរបស់យើងឲ្យវិឆ័យឲ្យវាលុបបាត់ទៅដូចជាភ្លើងធូបអញ្ចឹងហ្នឹងញាតិញោមតោះកុំឲ្យនៅប្រកាន់មកបាទទៀតប្រកាន់អញ្ចាស់អញ្ញៃអូអបានេះញាតិញោមអលីហ្មងអលីខ្លួនឯងហ្នឹងញាតិញោមឲ្យធ្វើល្អគ្រប់យ៉ាងមកប្រគេនឹងហ្នឹងលោកមិនដើម្បីប្រសងទេណាដើម្បីខ្លួនយើងញាតិញោមតាមបីបងកសលសម្រាប់យើងសម្រាប់ពុកបការីជនសម្រាប់កូនចៅជំនាន់ក្រោយតែនេះគឺទិសដៅដែលយើងជើញបងវត្តប្រគួតប្រជែងគ្នាជួយសម្អាតវត្តបងយកមួយនៅម៉ាឡេនៅចោហោជាប់សិង្ហបុរីញោមយកបច្ច័យមកចូលវត្ត10លានដុល្លារពេលតែគាត់ជើញមកវត្តម្ដងម្ដងគាត់ទៅណាយញោមគាត់ទៅប្រគុណណាបងទៅផ្ទះបាយទៅលៀងប្រគុណទៅលៀងផ្ទះបាយទៅបោសសម្អាតវត្តរៀងរាល់ឲ្យគាត់មកវត្តគាត់ថាហេតុអីគាត់បាត់ដុសខាត់សម្អាតចិត្តខ្លួនឯងអាបច្ច័យដែលគាត់កសាង10លានដុល្លារគឺជាបុណ្យមួយតែអ្វីដែលគាត់មកវត្តគឺគាត់ខំដុសខាត់សម្អាតចិត្តខ្លួនឯងបាត់ដាក់ចុះនៅសេចក្តីប្រកាន់គ្រប់យ៉ាងបោសសម្អាតវត្តប្រគួតប្រជែងគ្នាសន្សំបុណ្យកុសលប្រគួតប្រជែងគ្នារឿងអ្នកណាមានមេត្តាជាងអ្នកណាអើមានមេត្តាប៉ុណ្ណេះអញមានមេត្តាលើអាចស្វែងគុំបីផងអញខាងគុំរបស់គាត់ផងឲ្យលើញោមពុទ្ធបច្ច័យបែបនេះបាននាំឲ្យជីវិតយើងមានសេចក្តីសុខសង្គមនឹងមានការអភិវឌ្ឍនឹងទទួលស្គាល់ពីឆាកអន្តរជាតិអាត្មាអត់សំដាយឲ្យច្រើនទេព្រះអង្គគ្រូតែ10នាទីបានហើយបើតើយើងរកទៅច្រើនណាស់ក៏អាត្មានឹងនៅវិជ្ជាមណ្ឌលវិបស្សនាបន្ទាយយមរាជញោមញោមនឹងទៅយមរាជនឹងខ្លាចបើកុំខ្លាចអីព្រោះញោមសិតតែជាអ្នកស្មោះត្រង់ព្រោះយមរាជអត់ស៊ីសណូទេញោមណាក៏ហើយថៃអុកញ៉ាណាក៏ងាប់ដែរញោមមានណាអត់ងាប់ទេញោមស្ដេចចក្រភពស្ដេចអន្តរជាតិអីក៏ងាប់ដែរបងព្រោះយមរាជនឹងអត់ស្មោះត្រង់អត់រែងស៊ីសំណូទេអូបើយមរាជស៊ីសំណូពុះអ្នកមានអត់ចេះងាប់ទេព្រោះមានលុយច្រើនយកទៅសោបញោមហើយនិយាយចឹងថាអាត្មាចេះចោះទៀតអ្នកពូនិយាយការពិតញោមហើយបើពូអត់និយាយការពិតសង្គមនឹងវិវរបងសង្ឃឹមមិនទៀតបើសោកសង្ឃឹមលោកចុះបើលោកហ៊ាននិយាយការពិតក្នុងសង្គមសង្គមមួយដែលមានការអភិវឌ្ឍមានការរីកចម្រើនទទួលស្គាល់អំពីខ្លួនឯងនិងសង្គមបានសង្ឃឹមអីញាតិញោមអត់មានសង្ឃឹមអីទេក៏អញ្ចឹងបទទេសនាចូលរួមប៉ុណ្ណេះកុំឲ្យវែងឆ្ងាយពីព្រោះប្រសងបានឆាន់រួចទៅហើយបាទសូមមកនមោទនីសាធុខ្ញុំប្រសងដែលបានសម្ដែងបទទេសនាមកប៉ុណ្ណេះឲ្យធម៌អាត្មានេះបន្តិចនេះបន្តិចនោះបន្តិចមិនល្បីញោមស្ដាប់ស្ដាប់មិនទៅជាពិរោះប៉ុន្តែសង្ឃឹមថាបន្តិចក្រៃច្រៃដីញោមនៅបានជាកតេដើម្បីចែកចម្លែកទៅកូនចៅមនុស្សគ្រប់គ្នានៅជុំវិញយើងណាសូមមកនមោទនីហើយចូលក្រោយទៅសូមប្រគេនបុណ្យសាលដល់ពុកពុកពៈវរៈសាមណេរពុកពៈវរៈបរោះដែលបានបូជាដើម្បីជាតិដើម្បីទឹកដីដើម្បីប្រពៃណី
តាមព្រះពុទ្ធសាសនាបន្សល់ទុកឲ្យកូនចៅចំនួនក្រោយហើយក៏សូមប្រគេនបុណ្យទៅដល់ព្រះអង្គគ្រូបច្ចាអធិការព្រះអង្គពូចិន្តាដែលមានភាពអស្ពីតក៏សូមឲ្យព្រះអង្គឆាប់ជារោគគៀបជាទីហើយលោកតាក៏សូមឲ្យមានសុខភាពល្អពលាំងឲ្យព្រះអង្គគ្រូអាបុណ្យជឿនដែលវិចារអធិការវត្តនឹងទទួលខុសត្រូវច្រើនណាស់មុនមេដឹកនាំញោមធ្ងន់ណាស់ក៏ត្រូវដាប់ឲ្យជាប់នៅគ្រប់ឯរយៈបងទាំងអស់ដូចជាមេដៃញោមណាបងកូនដៃមិនអាចចង្អល់អីបានទេបើតែមេដៃអាចចង្អល់បានខ្លះគឺថាមេដៃគ្រប់គ្រប់ដបឲ្យញាតិញោមហ្នឹងដល់ផ្ដោតទៅទៅជួបព្រះអង្គរកស្រីព្រះអង្គប្រមាណអង្គហ្នឹងដើម្បីជាមនុស្សពុទ្ធបរិស័ទយើងនៅទីក្រុងញូវយ៉កសហរដ្ឋអាមេរិកជាគំរូរបស់យើងហើយដល់អត់រក្សាទៅបាត់ហ្នឹងស្ដាយក្រោយហ្នឹងជឿនឹងសួរសុខទុក្ខក៏ឲ្យមនុស្សយើងមនោសញ្ចេតនាណាហើយតែជឿសួរឲ្យលើកើតហ្នឹងចង់ទៅណាក៏ទៅអត់រួចដែរញាតិញោមបាទមកពេលបងបងជាពិសេសព្រះអង្គធម្មកថាគូវិសាស្ត្រញោមស្គាល់ហើយលោកបីខាងសំដែងក៏ធរទេសនាអប់រំពុទ្ធបរិស័ទបាទអង្គសាមណេរគ្រីព្រះអង្គដែលពោះថាមុខភ្លើងហ្នឹងសូមឲ្យបានបុណ្យកុសលគ្រប់គ្រប់ព្រះអង្គហើយជូនបុណ្យទៅដល់លោកយាយលោកតាទាំងអស់ម្ចាស់ទានប្រធានតាមបុណ្យឧបាសកឧបាសិកាគណៈកម្មការវត្តទាំងអស់ឲ្យសមកម្មជួបប្រទេសសេចក្តីសុខសេចក្តីចម្រើនគ្រប់គ្រប់គ្នាហើយម្យ៉ាងវិជិត្របុណ្យកសលដែលញាតិញោមបានធ្វើនៅក្នុងឱកាសនេះក៏សូមជូនទៅដល់រាជរដ្ឋាភិបាលខ្មែរយើងដែលកំពុងជាជីវិតដើម្បីទឹកដីរបស់យើងឲ្យគាត់ឈរនៅលើសច្ចធម៌យុត្តិធម៌ស្មោះត្រង់ជាមួយប្រជារាស្ត្រដឹកនាំប្រទេសយើងស្វែងរកការអភិវឌ្ឍមួយច្បាស់លាស់មិនអភិវឌ្ឍនៅលើកំណត់ទឹកថ្មីរបស់ប្រជាពលរដ្ឋសូមអនុមោទនាសាធុសាធុកាលអង្គសម្ដេចព្រះភេកវុនកំឡងរយពន់ឆ្នាំនេះនេះសល់តែសាសាធុការ
ប
เทียนตะวันแต่หางทองไม่จะตุวิทยาสมัยโยคะลิตาโตสาทองมองยามาตกตั้งยักมันก็จะมาแต่สังขังจะตุวิโทตมังสังเปโยคาลิตาสาวสังโฆขามาตอกังยะมังได้จากจงจาต้องอัดต้องอาต่อใจวิจาต้องชอบต่อพี่รวดต้อผมเอาชมเพียรที่เจ้าแรงเตียนต้องรักชมจาต้องมาชมเมียนมาพอเชียสเปียนเอาทานชายขาส่งจูนมาพอต้องปวดเก่าร้าเมียตาใบตาครูโอเชียเยียจ้าคนเมียเตกาตั้งปีสันตานเยียโอเชียโรนัลไตนาลงจากใจทานจูนมาพอសូមអរគុណចំពោះការជួយងាយអស់សូមអរគុណព្រះអង្គគ្រូព្រះអង្គរបស់អាស្មានថាមុននឹងបានទទួលបច្ច័យពីព្រះអង្គគ្រូមន្តឿន520ដុល្លារសម្រាប់ធ្វើចង្ហាន់មកគេព្រះអង្គដែលកសាងវត្តហើយអភិរក្សព្រៃនៅខេត្តព្រះវិហារតែវត្តអាស្មានបានកសាងនៅទីនោះហើយបានចូលរួមជាមួយនឹងពុទ្ធបរិស័ទ520ដុល្លារនៅអាស្មានភាពសម្រាប់ធ្វើចង្ហាន់នៅខេត្តព្រះវិហារក៏នៅស្រុកសយ៉ងក៏ទីស្រុកកូលេនភូមិសយ៉ងបងសូមមានយោងអមោទនាបងមានសូមអមោទនាបងសូមចម្រើនពរញោមណាឥឡូវបងក៏សំគួរដល់ទទួលទានអាហារហើយក៏ប៉ុន្តែអាត្មាឆោតកាតិចដើម្បីបច្ច័យសាថ្មីណាហើយវត្តជូតនាបានយើងក៏រូបធ្វើជាវិធីសូមមកទឹកថាទឹកនេះនេះញោមណាសូមមកថ្ងៃនេះបងប្រាំជួបជុំពុទ្ធបរិស័ទជិតឆ្ងាយណាចឹងសូមយកទាំងអស់មេត្តាអញ្ជើញមកទាំងអស់គ្នាដើម្បីធ្វើជាវិធីសូមមកចម្រើនពរបរិសុទ្ធហើយនិមន្តបងប្អូនទាំងអស់ឲ្យធម៌ទេសនាដោយប្រគល់ម្ចាស់ពោវិស័ទដែលជាធម៌ទី13សម្ដែងធម៌ទេសនាជូនញាតិញោមពុទ្ធបរិស័ទស្ដាប់មកព្រេលោកនេះទៀតបងណាចឹងសូមញោមទាំងអស់មេត្តាជ្រាបទៅតាមហ្នឹងបងហើយបច្ច័យដល់ប្រគល់ទៅព្រះអង្គធម៌កថាដែលថាធ្វើចង្ហាន់520ដុល្លារដែលលោកបានប្រកាសវិញនេះគឺបច្ច័យរបស់ញោមកំណាបងណាបច្ច័យរបស់ញោមកំណាតែបងណាបងសម្បត្តិដែលបបាឧបត្ថម្ភប្រគល់ទៅលោកកាល2-3ខែមុនបងណាព្រះអង្គនឹងឯងបងចឹងសូមញោមអរដល់ជ្រាបបងតាំងចិត្តអសិទ្ធសាលបញ្ចប់ទាំងអស់គ្នាសូមអនុមោទនាយ៉ាងតាំងចិត្តអសលកម្មាតាមតាមិនមកយកសិទ្ធិរបស់តាមតាមអាយ៉ាI'm gonna go
រៈតាមតាតាប្រកបដោយគុណធម៌បច្ច័យដល់